ឥឡូវគឺយើងចូលទៅលើចាប់ហោនៃវគ្គថ្មីនេះមកគឺថាបានជាមួយនឹង EM8 មួយដើមឥឡូវគឺថាដល់ row enemy enemy បាញ់តែម្ដងគឺយើងដោយសារតែយើងចូលចិត្តបាញ់ភ្លាមភ្លាមហ្នឹងហើយឥឡូវគឺឃើញ brother នៅគាត់កាន់មុខដាក់យកដាក់យកបែកក្បាលស្អាតតែម្ដងគឺយើងហើយមក cloud តំណែងតែឃើញគ្នាគាត់អត់មកទៀតដាក់បែកក្បាលស្អាតតែម្ដងគឺយើងហ្នឹងហើយគឺស្អាតតលទាំងពីរតែម្ដងគឺយើងឥឡូវគឺថាយើងទៅធ្វើធ្វើការស៊ីសាសរបស់គាត់មួយសឹងគឺយើងហ្នឹងហើយហើយបន្ទាប់ពីស៊ីសាសរបស់គាត់រួចគឺកាត់មកដល់កន្លែងនេះគឺឃើញ brother ម្នាក់នៅនៅខាងទឹកកទៅហ្នឹងគឺខាងខ្ញុំបាញ់ខាងមុខខ្ញុំទៅបូកចូលខាងក្រោយឃើញ brother នេះដាក់យកដាក់យកបែកក្បាលស្អាតតែម្ដងហ្នឹងហើយគឺទៅស៊ីខាងក្រោយតែម្ដងហ្នឹងហើយតែមកទៅការទៅស៊ីសាសរបស់គាត់រួចហើយឡើងកាត់ដល់ប្លង់ថ្មីតែម្ដងគឺយើង OK ហើយមកដល់កន្លែងភីតនេះគឺថារញ៉េរញ៉ៃខ្លាំងមែនទែនឥឡូវគឺថាបាញ់ brother ម្នាក់នោះសិនអត់ត្រូវទេ Hello brother បានទៅកសិនគ្រាគាត់ចូលមក2 3នាក់គឺឆ្វេងឆ្វាយឆ្វេងឆ្វាញ់ងឹតខ្ញុំស្អាតតែម្ដងគឺយើង OK តែមកគេថាការបដាច់ខ្ញុំភ្លាមភ្លាមចប់បដគឺយើង OK ឥឡូវគឺថាសល់ team អាចហ្នឹងហើយគឺកូន team អាចហ្នឹងហើយគឺមិនមកចែកកូន team អាចទៅឥណ្ឌាដែលហ្នឹងគឺយើងគឺចាប់បដហ្នឹងឥឡូវគឺយើងទៅវគ្គថ្មីតែម្ដងហើយកន្លែងនេះគឺ brother នេះពិតជាចូលខ្លាំងមែនទែននឹងគេថាបាញ់គេងគឺថា free style វិញហ្នឹងហើយគឺយើងតែកុំខ្វល់នឹងគាត់នឹងឥឡូវគឺយើងចូលដល់វគ្គថ្មីតែម្ដងចុះទៅលើចាប់ហោរបស់យើងមកហ្នឹងហើយ OK បន្ទាប់ពីយើងចុះទៅលើចាប់ហោរបស់យើងគឺថាស្វេស្វាដល់រោកំភ្លើងហើយបានជាមួយនឹង UMP មួយដើមហ្នឹងហើយ OK បន្ទាប់មកទៅការរត់មកដល់រោ item តែនៅឃើញ brother នេះពិបាកមូដាក់យកដាក់យកបែកក្បាលស្អាតតែម្ដងហើយដាច់ team ស្អាតទៀតតែម្ដងគឺយើងតែមកទៅការស៊ីសាកសពរបស់គាត់ភ្លាមភ្លាមតែម្ដងដូរយកជាមួយនឹង AC8 ហើយឈុតជាមួយនឹង UMP តែម្ដងគឺយើង OK ឥឡូវនេះផងដែរគឺថាយើងទៅការដល់រ៉ូស៊ី item បន្ថែមបន្តិចបន្តួចទៀតហ្នឹងហើយទៅពេលយើងស៊ីស៊ី item បានក៏រត់មកខាងលើដើម្បីរកកាឡាលើគេក៏តែមាន brother ម្នាក់នេះគឺមកកាឡាលើដែរក៏វាក់អឺគ្នាបណ្ដោយហ្នឹងឥឡូវគឺបាញ់តែម្ដងទៅដាក់មកគ្រប់អត់ចូលក្បាលទេនេះខំលើស្អាតមែនទេក៏ប៉ុន្តែគឺអត់ស្អាតអីទេឥឡូវគឺដាក់រាយករាយកគិតអត់មកដាក់យកដាក់យកបែកខ្លួនស្អាតតែម្ដងហ្នឹងហើយគឺយើង OK តែមកទៅការស៊ីសាកសពរបស់គាត់តែម្ដងហ្នឹងហើយឥឡូវគឺកាឡាលើទៀតឥឡូវឃើញ brother នឹងកំពុងតែ scan ឈាមដាក់យកដាក់យកងាប់ស្អាតតែម្ដងឥឡូវគឺផ្ដាច់ភ្លាមភ្លាមតែម្ដងគឺយើងគឺស្រេស្រង់ស្រេស្រង់ដើម្បីរកមើល enemy ខាងក្រោមទៀតហ្នឹងហើយមិនទាន់បានប្រមាណផងឲ្យឃើញ brother ម្នាក់នេះខាងគាត់ដេញគឺគាត់ម៉ូទៀតហ្នឹងហើយឥឡូវគឺថារត់ដល់ថយពីគាត់តែសិនគឺយើងកើតទេរត់ដល់ថយពីគាត់តែសិនហ្នឹងហើយឥឡូវគឺថារត់មកក្រោមទៅគឺយើងតែហ៊ានលើគឺតូអេនឌីហនគាត់បដ ாய் ហ្នឹងហើយឥឡូវនេះផងដែរគឺថាដល់បានមកខាងក្រោមណែគឺយើង OK ទេជាមួយនឹងភ្លើង AC8 មកដាក់យកដាក់យកដូចជាអត់ចូលទេគឺយើង OK ឥឡូវទៅការចង់ជាមួយសិន OK យ៉ាយ៉ាបាញ់ខ្ញុំយូពូននឹងដើមអីអត់ជីទៀតបាញ់ខ្ញុំទៀតមិនអីទេហ្នឹងហើយគាត់រត់មួយតំណាំងមានទេគឺយើងគឺតើយកតើយកបែកក្បាលទៅឥណ្ឌាស្អាតតែម្ដងគឺយើង OK ទៅមកទៅការទៅស៊ីសាសពរបស់គាត់មុននឹងស៊ីគឺថាយើងបាញ់ឌឺគាត់មួយឥឡូវមុននឹងស៊ីក៏យើងទៅការស៊ីប៉ះសិនមួយសិនហ្នឹងឥឡូវហាល់នឹងទៅអូមុននឹងស៊ីឡៃធ្វើអីញ៉ៃញ៉ៃច្រើនលេះសម្រាយបើអញ OK ឥឡូវគឺទៅបានស៊ីសាសពរបស់គាត់ហើយហ្នឹងហើយហើយរត់មកដល់កន្លែងភីគឺថាឃើញ brother ម្នាក់នោះនៅលើមួយ team ដាក់ដាច់មួយគឺថាផ្ដាច់មួយភ្លាមភ្លាមតែម្ដងយ៉ា brother នោះរត់ទៅខាងទៅកោតែទៅអត់ទាន់ទេជាមួយនឹង Scar គឺដាក់យកដាក់យកដាច់ស្អាតតែម្ដងគឺយើង OK ទៅមកទៅការរត់ដល់រោ enemy តទៀតគ្នាយើង OK ហ្នឹងហើយឥឡូវគឺថាជីកន្ទោជាមួយ brother យើងគឺថា brother យើងចោះឥឡូវគេចោះដែរឃើញ brother ដាក់ចូលក្បាលមួយទាញ UMP រះតែម្ដងនឹងឲ្យ Scar របស់យើងដាក់ចូលក្បាល UMP ដាក់ថែមគឺដាច់តែម្ដងឥឡូវគឺផ្ដាច់ចូលតែម្ដងគឺយើង OK ហ្នឹងហើយកើតតែផ្ដាច់ចូលជាមួយនឹង Scar តែម្ដងគឺយើងឥឡូវគឺថារត់មកខាងក្រោមនេះសិនហ្នឹងហើយគឺសល់ខាងម្នាក់ទៀតគឺសល់កញ្ញាហ្នឹងហើយប្រហែលជាគូសង្សារគាត់ហ្នឹងឯងលេងជាមួយគ្នាឥឡូវគឺផ្ដាច់គូស្នេហ៍នេះចូលតែម្ដងទៅគ្នាយើង OK ទៅមកទៅខារត់ចូលទៅតែម្ដង Hello កញ្ញាដាក់យកដាក់យកដាច់គូស្នេហ៍ស្អាតតែម្ដងគ្នាយើង OK តែបើយូរទៅការស៊ីសាកសពរបស់គាត់តែម្ដងហ្នឹងហើយ OK ឥឡូវគឺស្ដាប់ស្ដាប់ទៅឮថា OK ហ្នឹងហើយ OK ហ្នឹងហើយឥឡូវគឺរំដល់នេះគឺឃើញ brother នោះរះយករះយកជាមួយនឹង Scar រះអីចឹងបាញ់ជាមួយនឹងភ្លើង Scar រះអត់យល់ទេនេះសម្រាឥឡូវគឺថាបាញ់យកបាញ់យកតែម្ដងគឺយើងយ៉ាយ៉ាអូខ្ញុំដេញចចំផនកគាត់ហើយបាញ់គាត់ចូលខ្លួនផងក្បាលផងតែងឹមហ្នឹងឯង OK ឥឡូវនេះផងដែរគឺគ្នាកើតជិះឡានម៉ូនេះញោមម៉ូជិះខ្ញុំតែម្ដងហើយឡូវ brother នោះដាក់ជាមួយនឹងកំភ្លើងផ្ទូដាក់យំយកដាក់ខ្ញុំយកគឺថាដាច់ស្អាតតែម្ដងនេះគឺថាសល់គ្នាយំគឺកូន team អាចនឹងគឺមិនមកផាន់គេចេះគឺដាច់ស្អាតផាន់គេតែម្ដងគឺយើងនឹងហើយហើយគឺវីឡូមែនតែប៉ុណ្្នឹងឯងសូមអរគុណសូមជម្រាបលា។